រដ្ឋធម្មនុញ្ញទី7បានសម្រាប់បង្កើតក្រុមណែនាំពាក្យរបស់នយោបាយរដ្ឋមន្ត្រីដើម្បីធ្វើជាសេនាធិការលើកិច្ចការព័ត៌មានរបស់នយោបាយរដ្ឋមន្ត្រីឯកឧត្តមកិត្តិស័ព្ភិបាលបណ្ឌិតហ៊ុនម៉ាណែតនយោបាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាកាលពីថ្ងៃទី24ខែសីហាឆ្នាំ2023បានសម្រាប់បង្កើតក្រុមណែនាំពាក្យរបស់នយោបាយរដ្ឋមន្ត្រីចំណោះខត្តការឡាយនយោបាយរដ្ឋមន្ត្រីដើម្បីធ្វើជាសេនាធិការលើកិច្ចការព័ត៌មានរបស់នយោបាយរដ្ឋមន្ត្រី រដ្ឋធម្មនុញ្ញមាត្រាទី7បានចាត់តាំងឯកឧត្តមមាសសុខផាន់ជាប្រធានក្រុមណែនាំពីរបរនយោបាយរដ្ឋមន្ត្រីការតែងតាំងនិងការផ្លាស់ប្តូរសមាជិកនៅក្នុងក្រុមណែនាំពីរបរនយោបាយរដ្ឋមន្ត្រីត្រូវធ្វើឡើងតាមការសម្រេចរបស់នយោបាយរដ្ឋមន្ត្រីដោយយោងតាមសំណើរបស់ប្រធានក្រុមណែនាំពី។ក្រុមណែនាំពីរបរនយោបាយរដ្ឋមន្ត្រីអាចបង្កើតក្រុមការងារជំនួយចំនួនតាមការចាំបាច់តាមការសម្រេចរបស់នយោបាយរដ្ឋមន្ត្រីដោយយោងតាមសំណើរបស់ប្រធានក្រុមណែនាំពី។ ដើម្បីអនុវត្តភារកិច្ចរបស់ខ្លួនយោងតាមសេចក្តីសម្រេចដែលបានធ្វើឡើងនៅថ្ងៃទី24ខែសីហាឆ្នាំ2023ដដែលក្រមអ្នកនំពាករបស់នាយករដ្ឋមន្ត្រីមានភារកិច្ចដូចជាស្រាវជ្រាវស្រមួលព័ត៌មានផ្ទាល់ខ្លួនរបស់នាយករដ្ឋមន្ត្រីទំនាក់ទំនងជាមួយនឹងបណ្ដាញសារព័ត៌មានជាតិនិងអន្តរជាតិសម្រាប់ព័ត៌មានពាក់ព័ន្ធនឹងនាយករដ្ឋមន្ត្រីទំនាក់ទំនងជាមួយនឹងបណ្ដាស្ថាប័ននិងអង្គភាពនានាសម្រាប់ព័ត៌មានពាក់ព័ន្ធនឹងនាយករដ្ឋមន្ត្រី សារជ្រាវនឹងប្រម៉ូទចងក្រងរាល់ព័ត៌មានដែលពាក់ព័ន្ធនឹងនយោបាយរដ្ឋមន្ត្រីរៀបចំសេចក្តីបំភ្លឺសេចក្តីប្រកាសព័ត៌មានសេចក្តីថ្លែងការណ៍ក្នុងការផ្សព្វផ្សាយផ្សេងទៀតអំពីព័ត៌មានរបស់នយោបាយរដ្ឋមន្ត្រីឲ្យបានតាន់ពេលនិងមានប្រសិទ្ធភាពខ្ពស់និងបំពេញភារកិច្ចផ្សេងទៀតតាមការប្រកួតពីនយោបាយរដ្ឋមន្ត្រី